รีสูบประมาณบางปูนจนเชื่อปาตกรรมในติกรงปารีสระบายยืงในไทยนี้ก็ยังเชียนดอลตีไปจับปนาให้ในเมียนสิกได้ทลายกาปีสมาคมปีขมายเยอะมาจนวนได้กระพงแต่ทลายมาเตะให้นังโจรุมสนาสมรัฐบาลกัมพูชีในสมรัฐบาลกัมพูชีบางกลุ่มซีเอลวีกรุ๊ปสิทธิ์มนุษย์ชอบเธอบาปเชียปรดขมายจากนนกราบเตะไอ้ตราแต่กรุ๊ปในสิทธิ์เสรีเพียรไปดึงเราเลี้ยจากนัตัวมนัสการแต่นัตัวนโยบายแต่นัตัวสมเด็จมาเตะซีเอลวีตอนนี้สมรัฐบาลระบบดักน้อมโดยลูกคนแสนโดยลูกคนมนัสแต่เราเลี้ยโดยฉะนั้นไทยได้เยอะก็จะสบายได้ไอ้เมนเทนในไทยตีมาไทยเศร้าตีมาไพ่บุมวยไทยตัวลาชนำปีพรมาไพ่ใบออตีออสตัวควบเลยตีสามสบายในใกล้เปิงเปรี้ยงสันตะเพียตะกองปารีสพอได้ก็เชียแต่ทั่วสกุลในประเทศเยอรมันยังมีการรีจุดการได้ยืนตระดังกุนนำมาไพ่ใบตัวลามาปมรกามวยในที่นี้พอได้ให้ได้ชนะสมคนดอกบอลปูนจรเจ็ดขมายแต่ครองนักการประเทศดับตามด้านตามการไล่ให้นักตามการตามด้านในการเพื่อปฏิกรรมระบบประชาชนขมายยืนในสหพิบรบในแทนนี้ในเวลานี้เป็นนี้ก็ยืนเชี่ยนโจ้เราที่ประจับปนาปนาปนาในเมียนการทลายบัตรบัตรพอได้ได้ชนะบอลปูนเลยผมเรียกกองทัพในไทยมาไทยไปนั้นกับอ้าวบองปอนทำไมเยอะเพื่อปัดกับการอ่อนสับตัวชนะเพียชราน่าจะสูบเขียวถ้าที่ชนะจะจบไม่แต่จบไม่เคยด่ายงแกจังถ้าจบไม่เยอะคนไอ้จังตั้งสำนัวซ้อมแต่ไฟของคนดูประอมเอาประอมช่วยโดยประอมไอ้จังตั้งเจอประอมเคยเนี่ยสับไม่เอาเงินนะลงได้อายุเนี่ยก็บันได้เอาซ่อมไปเลี้ยงใจโจเจียจวนก้นอันตรสัญญาณบ้านยวนยศสอบเอาให้ขมายใจอ่อนนี่ขมายเวทอย่างนี้จะได้สู้บอลปูนจนน้ำเชื่อแต่ปฏิกรรมระบายเยอะกับเรากันเลยในยืมเตอร์บรรจบแบบนี้เฮ้ยตอนนี้เป็นนี่ก็ปูนทลายกาบรรจบการวิธีในยืมมาตึงเตี้ยในไทยนี่คือยืมตึงเตี้ยนำไปเอายังพวกยังมาบ้านต่อกันเลยยังบ้านบรรจบอยู่พวกการทำปฏิกรรมมาตึงเตี้ยในกลุ่มโรงระบายยืมขนมไทยนี่คือในขมายยืนในตำบลยุโรปบานนำขึ้นมาเพื่อปฏิกรรมติมตีมหาปฏิกรรมดอกจามมุ้ยนำไปสมได้มาเตะนำไปกลุ่มโรงซีเอลวีในรัฐบาลได้นำโดยตะโกนหุ้นบานโดยมีปัญหากรรมพิธีบันทึกตัวยุงสูงพิทุนแค่ตะกุนแค่เจสเตอร์รัตนกรียืมมีกรีตักตัวตะบังหาพิวัตตะกุนแค่ตะเบียงการบัญชีลาวโดยยุทธพอได้โดยชนะยืมคราวนี้ยืมจะไปเจอปรากฏว่ายังมาสบายใจที่โฟกัสตักกลุ่มโรงโดยตัวยุทธกับโครงตัวตะบังราพิวัตนี่ยังเคยตะไคร้ตะบุญมีการพิวัตไอเต้โดยชนะยืมสมัยสนับสนุนรัฐบาลโดยน้องโดยลูกคนสันคนมาในนั้นตราแต่ดอกนุสเอลวีได้มาอภิวัตให้นังมากับโครงในไทยรัฐศาสตร์คนไอ้วิ่งในสายยังเคยทากำลังเซลวีได้วิอาจะแทนอนาคตแต่ใครตะบุญในตะบันบัดบ้องโดยอายุกับโครงแต่สร้างโดยจะในขมายกรรมชีกรามโดยจะกัดตรอมโดยจะยังเคยขมายตั้งแต่ขมายยังจะชนะตะบันบัดบ้องแต่ปฏิยุทธ์ในปฏิเสียบโดยชนะยังโปรยบรามนะอยู่พวกการบัดบ้องตั้งแต่ขมายยังตั้งแต่ขมายยังในตีตัวในตัวเกี่ยวกับในระบบสัตว์ปนในยืมเหมือนกันเคยการบัดบอลในขมายยืมต่อตัวที่ได้ใช้บานขมายจากคราวนักการปฏิในถือปาตกรรมติดเตี้ยโดยระบบรายการนี้ต้องเลี้ยงอะไรไว้คนได้บ้างมาสการพวกประเทศเราส่งกันพวกเราได้นำเตียวให้นักเรียนโยมทั้งอ้อในบ้านเชนมาปีที่จิตที่ง่ายขนมโอกาสนี้ยังประกาศนาสมาธิเมียนโมทนาเทียบเมียนการสักมวยใส่เป็นการมันบอกโดยเฉพาะมันสักจัดใบอ้อยหุ่นแสนตรุกรองเรื่องดักน้องซีเอลวีจากพวกแขกนี่เราอ้อยเตยยวนตรุกรองเลยโดยเฉพาะเดี๋ยวเราแต่
ក្រោកឡើងតំណាងស្ដីតំណាងស្ដីក្រោកឡើងតស៊ូមិនមែនតំណាងស្ដីទេតំណាងស្ដីនៅហើយកូនចៅរបស់អ្នកយោមានផ្ទះមិនមែនតែនេះសម្រាប់ឲ្យកូនចៅរស់នៅបានឡើយកន្លែងនោះជាការក្រែងគ្រប់គ្រងរបស់ខ្លួនយើងមិនអាចទៅបានទេទៅមានប៉ាសពតទៅមានលិខិតឆ្លងដែនទៅជាទៅបានដូច្នេះហើយយើងជាពលរដ្ឋនៅក្នុងកំណត់នៃប្រទេសយើងទៅជាដើម្បីនឹងសូមអនុញ្ញាតឲ្យគេយើងចូលទៅរកស៊ីបងប្អូនខាងនេះចូលទស្សនវិជ្ជាទូទៅនៅក្នុងការធ្វើបាតកម្មនេះយើងបើមិនសុខចិត្តទេយើងទៅត្រូវតែក្រោកឡើងត្រូវតែតស៊ូឡើងត្រូវតែរួបរวมគ្នាឡើងសូម្បីអង្គអាសមាភិបក៏នឹកឃើញសង្វែកណាស់នឹកឃើញសង្វែកណាស់ញាតិញោមប្រសង់ទូទាំងអឺរ៉ុបមិនមែនតិចទេមិនមែនតិចទេញាតិញោមមិនមែនតិចទេតិចណាស់ក៏200អង្គដែរប៉ុន្តែមកចូលរួមខាងនេះមិនមកចូលរួមមិនដឹងព្រះអង្គមានកិច្ចការធុរៈយ៉ាងណាទេបានឃើញតែ4អង្គតែប៉ុណ្ណោះដូច្នេះហើយតើព្រះអង្គនៅគង់រងចាំអ្វីទៀតបើព្រះអង្គមិនមានប្រទេសជាតិមិនមានប្រជានុរាស្ត្រមិនមានពុទ្ធបរិស័ទគ្រប់គ្រងទេព្រះអង្គគង់រស់នៅជាមួយនឹងអ្នកណាដូច្នេះហើយសូមព្រះអង្គមានការភ្ជាប់រលឹកឡើងដល់ឆ្នាំក្រោយទៀតចូលនិមន្តចូលរួមបានច្រើនកុំឲ្យចូលតិចជាងនេះទៀតមួយថ្ងៃឃើញតែថយឡើងយើងសន្មតថាមួយថ្ងៃកាន់តែកើតឡើងមួយថ្ងៃកាន់តែកើនឡើងមួយថ្ងៃកាន់តែច្រើនឡើងចុះហេតុអ្វីបានជាប្រសង់យើងតថានុក្រមដឹកនាំហៅថាប្រមុខនៃប្រជានុរាស្ត្រហេតុយ៉ាងណាបានជាព្រះអង្គនៅសង្ងំនៅគង់ទីវត្តធ្វើជាពង្រើយខ្វាច់ពោះយ៉ាងពង្រើយយ៉ាងដូចនេះព្រះអង្គសូមព្រះអង្គពិចារណាឡើងវិញសូមព្រះអង្គពិចារណាឡើងវិញកុំឲ្យចុះថយប្រជានុរាស្ត្រប្រជាពលរដ្ឋពុទ្ធបរិស័ទសង្ឃឹមលើព្រះសង្ឃត្រូវតែស្ងៀមយ៉ាងដូចនេះតើសាសនាយើងរស់ដោយសារអ្នកណារស់ដោយសារជាតិបើជាតិរលត់ហើយសាសនាក៏រលាយដែរបើជាតិរលាយហើយសាសនាក៏សាបសូន្យប្រជានុរាស្ត្រក៏អត់អូនប្រជានុរាស្ត្រនឹងអត់ថយប្រជានុរាស្ត្រតែងតែរងគ្រោះបើប្រសង់មិនបានប្រសពទេយើងត្រូវតែទទួលបន្ទុកនៃការក្នុងប្រវត្តិសាស្ត្រមិនខានដូច្នេះហើយអាចារ្យហេមជាវលោកមានឆន្ទៈដ៏មុតក្នុងសាសនាទោះបីអត់មានអាវុធក៏ព្រះអង្គកាន់នៅឆ័ត្រឬមួយក៏ស្លាប់អាការដើម្បីតស៊ូដែរដូច្នេះហើយក្នុងឱកាសនេះដើម្បីកុំបន្លាយយូរពេកកុំឲ្យច្រើនពេកអាត្មាក៏សូមបញ្ចប់តែត្រឹមនេះតាមកាលៈទេសៈដូច្នេះហើយសូមញាតិញោមទាំងអស់ដើម្បីក្រោកឡើងតស៊ូឡើងជ័យយោប្រជាជាតិណាចក្រកម្ពុជាដកដូរ CLV ដកកម្រង CLV តកូលហ៊ុនសែនដាច់ខាតទៅតែបរាជ័យហ៊ុនសែនបរាជ័យយុទ្ធធម៌ដល់កម្ពុជាយុទ្ធធម៌ដល់ប្រជាពលរដ្ឋកម្ពុជាដោះលែងអ្នកមនសិការៈជាតិដោះលែងអ្នកមនសិការជាតិដោះលែងអ្នកមនសិការិជាតិដោះលែងនៅ CLV សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមចម្រើនពរបន្តទៅនេះខ្ញុំប្រកាសណាសូមនិមន្តបដិជគុណយុទ្ធឡើងថ្លែងនិមន្តឡើងដើម្បីថ្លែងកិច្ចការផ្សេងទៀតសូមថ្វាយបង្គំសូមចម្រើនពរព្រះអង្គញាតិញោមបងប្អូនបាននិយាយអស់ហើយបងប្អូនបានលើកឡើងបញ្ហាសពយ៉ាងអត់មានសល់អីទេហើយលៀងនិយាយរាល់ថ្ងៃហ្នឹងច្រើនឆ្នាំមកហើយបងប្អូនបន្ថែមកាន់តែខ្លាំងទៀតនៅពេលថ្មីហ្នឹងពេលឥឡូវហ្នឹងខួបទី33កិច្ចព្រមព្រៀងក្រុងប៉ារីសកិច្ចព្រមព្រៀងហ្នឹងតម្រូវឲ្យមានការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនឹងការគោរពសិទ្ធិមនុស្សនឹងខ្លឹមសារនៃកិច្ចព្រមព្រៀងហ្នឹងបងប្អូនដើម្បីបញ្ចប់ចំនួននៅកម្ពុជាដើម្បីឲ្យកម្ពុជានឹងឯករាជ្យអធិបតេយ្យណាហើយនៅអព្យាក្រឹត
ហើយបញ្ចប់ការជាតិជ្រែកពីបរទេសអីទាំងអស់នោះមកប៉ុណ្ណឹងប៉ុន្តែឥឡូវនេះវាអត់មានមកបង30ឆ្នាំយើងក្រោយមកទៅវាអត់ទេមកបងគឺគ្មានទេប្រជាធិបតេយ្យសេរីមានតែឥឡូវយើងបង្កើតពាក្យមួយមាន kleptocracy មិន democracy ទេ kleptocracy គឺ gouvernement des voleurs មកបងគឺរដ្ឋាភិបាលនៃពួកចោរមកបងពាក្យហ្នឹងមានធ្លាប់ប្រើដែរនៅក្នុងប្រវត្តិសាស្ត្របារាំងអាត្មាទំលឺថ្មីពីសម័យណែស្ដេចទី1ណាសតវត្សទី6ទី7នៅហ្នឹងគេប្រើពាក្យ kleptocracy ដែរពួករបៀបគ្រប់គ្រងសម័យហ្នឹងរបៀបចោរមកបងហ្នឹងហើយនៅកុំនិយាយឥឡូវរឿងយើងសម័យនេះហើយនៅតែយក kleptocracy គឺរបៀបគ្រប់គ្រងតាជាចោរមកបងអំណាចសពថ្ងៃនេះបានមកពីការប្លន់មកបងអញ្ចឹងបញ្ហាសកអស់ដែលលើកឡើងហ្នឹងត្រូវឲ្យមានត្រូវធ្វើឲ្យមានអំណាចត្រឹមត្រូវស្របច្បាប់កើតចេញពីឆន្ទៈប្រជាពលរដ្ឋមកបងឥឡូវនេះវាអត់មានឥឡូវនេះជាអំណាចคล้ายកើតចេញពីការបោះឆ្នោតคล้ายលងសភាคล้ายរដ្ឋាភិបាលคล้ายតុលាការคล้ายហើយទៅរកយុត្តិធម៌ទៅរកការពារផលប្រយោជន៍ជាតិអីសពយ៉ាងដែលលើកឡើងនោះវាអត់មានទេមកបងដូច្នេះសហគមន៍អន្តរជាតិជាពិសេសនៅស៊ីញ៉ាតេទីសាកលទៅពេលហ្នឹងមកបងអ្នកចុះហត្ថលេខីនៃកិច្ចព្រមព្រៀងហ្នឹងត្រូវដឹករឿងហ្នឹងឡើងអ្វីដែលបានខំប្រឹងប្រែងណាយើងក៏ចូលរួមដែរនោះឲ្យបានឥឡូវវាគេទាត់ចោលគេរំលោភគេបំពានគេធ្វើផ្ទុយពីនឹងទាំងអស់មកបងទោះបីយកកំណត់ខ្លះយកកំណត់ល្អច្រើនទៅដាក់ក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែគេរំលោភលើរដ្ឋធម្មនុញ្ញនឹង 100% បងសពថ្ងៃរបាយផ្ដាច់ការបុគ្គលនិយមមកបងអត់មានទេមានតែឈ្មោះទេពីរដ្ឋសភាពីរដ្ឋាភិបាលតុលាការអីហ្នឹងអត់មានទេបងប្អូនអញ្ចឹងវាអត់បានការអីទេត្រូវបញ្ចប់របបបែបហ្នឹងហើយត្រូវសហគមន៍អន្តរជាតិជួយប្រជាពលរដ្ឋខ្មែរឲ្យងើបឡើងដើម្បីសម្រេចចិត្តដើម្បីប្រើអំណាចរបស់ខ្លួនជាម្ចាស់ស្រុកម្ចាស់ទឹកដីម្ចាស់អំណាចហ្នឹងណាហើយបោះឆ្នោតដោយសេរីត្រឹមត្រូវបង្កើតឲ្យមានអំណាចស្របច្បាប់មកបងបើមានអំណាចស្របច្បាប់វាអត់មានបញ្ហាទាំងអស់ហ្នឹងទេ CLV ហ្នឹងក៏អត់មានដែរមកបងមកពីមនុស្សបុគ្គលធ្វើឲ្យមានបរទេសបុគ្គលនេះជារណបគេមកបងណាមកបងជាស្អីគេស្អីណែជារណបគេអាយ៉ងគេនោះមកបងណែវ៉ាសាល់លេតាវ៉ាសាល់ជារណបគេណាហ្នឹងហើយនៅក្រោមគេបញ្ជាអីចឹងណាមកបងលេតាវ៉ាសាល់មកបងណាមកបងចឹងត្រូវបញ្ចប់ស្ថានភាពហ្នឹងមកបងដែលផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសផ្ទុយពីរដ្ឋធម្មនុញ្ញនៃប្រជារាជាណាចក្រកម្ពុជាហ្នឹងបាទនិយាយតែប៉ុណ្្នឹងចុះគឺគ្មានអីទេអត់មានទេបើមិនមានអំណាចស្របច្បាប់បើមិនបញ្ចប់អំណាចខុសច្បាប់ប្លន់នឹងទេអត់មានដោះស្រាយបញ្ហាអីទាំងអស់បាទបងត្រូវតែនិយាយទៅវ៉សំដុំពោសុំចេះសុំចុះគ្មានបានការអីទាំងអស់យើងនិយាយច្រើនឆ្នាំមកហើយបាទបងមិនបាច់ធ្វើសំដុំពោមិនបាច់សុំមិនបាច់ស្នើមិនបាច់លើកទឹកចិត្តអីចឹងទៀតទេយើងសាកល្បង6 7ឆ្នាំមកហើយអត់បានការអីមកទាំងស្រុងអត់បានការអីសោះបាទបងចឹងសូមអរគុណប៉ុណ្ណឹងចុះបាទបងសូមទោសមួយម៉ាត់សូមទោសហើយដំលោកប្រធានលោកមួយម៉ាត់អាត្មានឹកថាគេមិនសូវនិយាយអាត្មាមិនដឹងថាសហគមន៍អន្តរជាតិដែលតើគេដឹងនេះពីរឿងបរទេសជាតិជ្រែកបញ្ហាសុខខ្មែរនឹងត្រូវតែសេត្រូវបញ្យល់គេត្រូវតែគេអត់ដឹងភាគច្រើនអត់ដឹងទេបើបើថាសុខខ្មែរចំនួនរវាងខ្មែរអីចឹងមកប៉ុន្តែដែលគេជ្រៀតជ្រែកនឹងឯងដែលគេមានគម្រោងគេសហព័ន្ធឥណ្ឌូចិន CLV នេះគឺសហព័ន្ធឥណ្ឌូចិនហ្នឹងគឺហូជីមិញមកដំណើរឆ្ពោះមកទិសខាងលិចនឹងឯងមកយកស្រុកខ្មែរស្រុកលាវហ្នឹងទៅកើតជាមហាអាណាចក្រយួនហ្នឹងមកនឹងឲ្យមែនគម្រោងនឹងមិនមែនហ៊ុនសែនមិនមែនខ្មែរទេអ្នកផ្ដើមកំណត់នោះគឺយួនមកត្រូវបញ្យល់រឿងនឹងទៀតមកមិនយួនអ្នកផ្ដើមកំណត់ធ្វើនៅគម្រោងការនៅអភិវឌ្ឍតំបន់ត្រីកោណនឹងមកអញ្ចឹងត្រូវបញ្យល់ខ្មែរឲ្យយល់រឿងនឹងច្បាស់ហើយសហគមន៍អន្តរជាតិត្រូវដឹងរឿងនឹងដែរអំពីមហិច្ឆតា
ambition របស់យួននឹង ambition expansionist annexionist នឹងមកបងសូមអរគុណបងក្រុមប្រគំសង្ឃថាដល់វែងអនឡាញរបស់បដិជគុណហើយមានអត្ថន័យខ្ពស់ខ្ពស់បំផុតបន្ទាប់ទៅនេះខ្ញុំកណាសូមនិមន្តបដិជគុណលុនសវ៉ាតទៀតសូមនិមន្តដើម្បីថ្លែងនៅធរណិកាបានក្រាបខ្ញុំកណាមិនភ្លេចទេអនុស្សាវរីយ៍យើងជាមួយគ្នានៅ UN UNHCR នៅ Geneva សងកឲ្យញាតិញោមបើអញ្ចឹងអបអសាទរទិវាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23 គឺជាព្រះរស់សង្គ្រោះប្រទេសកម្ពុជា$23ត្រូវតែរស់ជាអមតៈនៅក្នុងបេះដូងកូនខ្មែរនៅក្នុងប្រទេសកម្ពុជាមាន$23មានសុខសន្តិភាពមានសិទ្ធិសេរីភាពមានការគោរពសិទ្ធិមនុស្សនិងមានយុត្តិធម៌សង្គមដូច្នេះយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរយើងកុំអន់ពេកណាញាតិញោមឥឡូវនេះគេមើងងាយខ្មែរអាត្មាពិបាកបើកមុខពិបាកប្រាប់គេពិបាកបញ្យល់គេវាអាម៉ាស់មុខណាញាតិញោមយើងគេជួបយើងគេគោរពគេថ្វាយអង្គមគេនិយាយភាសាថៃអញ្ចឹងទៅគេនិយាយគេស្មានតែយើងមកពីថៃទៅអីដល់យើងប្រាប់គេថាមកពីខ្មែរគេទៅគេអត់ស្គាល់ហើយបើគេស្គាល់វិញគេស្គាល់តែខ្មែរក្រហមមែនណែប៉ុលពតមែនហ៊ុនសែនផ្ដាច់ការមែនណែគេស្គាល់អញ្ចឹងគេស្គាល់តែអាក្រក់ញាតិញោមគេថាខ្មែរនឹងស្អីបកកាយចាប់ជំរិតមនុស្សមែនបកកាយបាត់អក្រិតកម្មប្រឡ័យពូជសាសប្រឡ័យប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សមែនដូច្នេះយើងអាម៉ាស់មុខញាតិញោមលើឆាកអន្តរជាតិដូច្នេះតើអ្នកណាធ្វើឲ្យខ្មែរអាម៉ាស់មុខលើអន្តរជាតិហ៊ុនសែនប្រកាសណាស់ញាតិញោមមិនមែនឆ្កែមិនមែនស្វានឹងកូវីដធ្វើឲ្យខ្មែរអាម៉ាស់មុខទេផ្ទុយទៅវិញស្វានឹងកូវីដធ្វើឲ្យខ្មែរល្បីទូទាំងពិភពលោកគេស្គាល់ប្រាសាទអង្គរវត្តគឺតាមរយៈគេស្គាល់ស្វាជាងអ្នកដឹកនាំទៅទៀតមែនទេញាតិញោមដូច្នេះយើងឈឺចាប់ក្នុងនាមយើងជាពលរដ្ឋខ្មែរយើងមានកេរ្តិ៍ឈ្មោះមានកតញ្ញូពីរស់សាយពិភពលោកទាំងឡាយគេស្គាល់តែខ្មែរយើងមានប្រាសាទអង្គរវត្តជាកេរមរតកណាពីដូនតាស្នាដៃខេមរាគូស្ញប់ស្ញែងណាក្បូរក្បាច់រចនាសពកន្លែងវិចិត្រចាញ់ចាញ់ល្អឥតខ្ទឹមអញ្ចឹងប្រាសាទសេឡាធំស្កឹមស្កៃស័ក្តិសមប្រពៃខ្ពស់ញញឹមត្រដែតត្រដំលើផែនដីគេឈ្មោះរំទៅពេញលោកការុងរឿងថ្លៃចាំងរស្មីអង្គរហាក់ជាថ្លែងសម្ដីឲ្យយើងជាខ្មែរប្រុសស្រីសាមគ្គីគ្នាមែនទេរួបរวมគ្នាមែនទេកសាងការពារកម្ពុជាមែនទេសង្គ្រោះប្រជាធិបតេយ្យនៅកម្ពុជាមែនទេដូច្នេះបើមែនយើងត្រូវតែតស៊ូទាំងអស់គ្នាយើងត្រូវតែរួបរวมគ្នាយើងត្រូវតែសាមគ្គីគ្នាញាតិញោមឃើញទេញោមខ្លះអាយុ9ជាង8ជាងសូម្បីតែលោកតាណាលោកមានសង្ឃិកាទាំងហត់ទាំងនឿយ30-40ឆ្នាំបាតកម្មតាំងពីក្មេងណារហូតមកដល់ឥឡូវចាស់ហើយនៅតែបាតកម្មទៀតសួរថាតើដើម្បីអីគឺដើម្បីប្រជាធិបតេយ្យដើម្បីកម្ពុជាដើម្បីខ្មែរនឹងឯងចុះយើងខ្មែរមួយចំនួនទៀតអាម៉េចក៏អន់ម្លេះមែនទេញាតិញោមមែនអាម៉េចក៏ខ្លាចម្លេះអាម៉េចក៏ល្ងងខ្លៅម្លេះអូដូច្នេះយើងត្រូវតែក្លាហានឡើងកុំឲ្យគេមើលងាយពូជសាសយើងហើយសិតតែពូជអ្នកចម្បាំងហីចម្បាំងក្បាលវាអីឥឡូវនេះយកពីខ្លាចឪម៉ែអាខ្លាចអូជាពិសេសលោកនៅខ្លាចជាងមកសក់ទៀតឥឡូវនេះតែទេសនាសិទ្ធិមនុស្សក៏មិនហ៊ានទេសនាសិល5នៅក្នុង
សិទ្ធិមនុស្សសិទ្ធិសត្វក្នុងយុទ្ធធម៌សង្គមក៏មិនហ៊ានទេហើយចូលបើខ្លាចមិនហ៊ានទេធម៌ព្រះអញ្ចឹងទៅទេសនាធម៌ប្រែតមែនទេញាតិញោមទៅទេសនាធម៌ព្រាយធម៌ដេរិឆានទៅសើព្រាយទៅសើប្រែតទៅសើដេរិឆានមែនទេញាតិញោមមិនដឹងហើយប្រសងអីហ៎ញាតិញោមប្រសងអញ្ចឹងនោះណាប៉ុន្តែប្រសងដោយអាត្មានេះប្រសងលហាមហ៎ញោមមិនព្រះអរហន្តទេព្រះអរហាមបងតែជាគេព្រះអរហន្តហ្នឹងបានគេមិនហ៊ានទេសនារឿងសិទ្ធិមនុស្សព្រះពុទ្ធគឺជាអ្នកការពារសិទ្ធិមនុស្សញាតិញោមមិនត្រឹមតែការពារសិទ្ធិមនុស្សទេការពារទាំងសិទ្ធិសត្វសិទ្ធិសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើសត្វព្រៃអញ្ចឹងព្រះពុទ្ធជាអ្នកការពារសច្ចធម៌ការពារយុត្តិធម៌សិលធម៌មនុស្សធម៌ដូច្នេះយើងជាព្រះសង្ឃយើងជាពុទ្ធបរិស័ទត្រូវតែយកគំរូតាមព្រះពុទ្ធមែនទេខ្មែរយើងកាន់ព្រះពុទ្ធសាសនា 95% អាត្មាមិនជឿថា 95% នេះទៅចូលរួមគាំទ្រពុជនផ្ដាច់ការសាហាវខុសខើមិនដឹងខុសត្រូវសម្លាប់ចោទចាប់ធ្វើបាបគេនោះទេណាបើយើងជាអ្នកកាន់សាសនាពិតប្រាកដត្រូវមើលឲ្យឃើញអ្នកណាខុសអ្នកណាត្រូវល្អអាក្រក់បាបបុណ្យកុនទោសយើងត្រូវមើលឲ្យឃើញបើយើងគាំទ្រចោលចឹងយើងឈ្មោះស្អីទៅញោមចោលបើយើងគាំទ្រអ្នកធ្វើបាបយើងជាស្អីទៅអ្នកធ្វើបាបបើយើងគាំទ្រជនផ្ដាច់ការយើងជាស្អីទៅគឺជនផ្ដាច់ការគេស្អប់ណាស់ញោមអើយរាល់ថ្ងៃនេះអូឲ្យទៅលើពាក្យផ្ដាច់ការញោមគាត់ឲ្យយើងដើរមិញអូហ៊ុនសែនឌិកតាក់តួនោះអានេះផឹកកាហ្វេនៅផ្ទះដៃក្រេវវាស្ដាប់បានណាញោមបើយើងនិយាយទៅហ៊ុនសែនផ្ដាច់ការខ្មែរយើងស្ដាប់ព្រោះតែយើងនិយាយទៅហ៊ុនសែនឌិកថេតធើហ៊ុនសែនឌិកតាក់តួគេស្គាល់ពេញពិភពលោកអញ្ចឹងដល់ណាផ្ដាច់ការញញោមហ៊ុនសែនអូគឺជាការប៉ັດពិភពលោកណាឥឡូវនេះគឺគេរាយការណ៍គេរបាយការណ៍ប្រជុំអង្គការសហប្រជាជាតិញញោមគេថ្កោលទោសជុំទោសហើយមិនជុំមិនខ្មាស់គេណាអាមិនក៏មិនខ្មាស់គេញញោមត្រូវតែខ្មាស់គេណាប្រពុតលោកសំដែងថាហេរេអោតបៈមើលណាញញោមខ្មាស់បាបខ្លាចបាបមេដឹកនាំណាដែលកាន់អំណាចមិនខ្លាចបាបមិនខ្មាស់បាបមានន័យថាមេដឹកនាំឃាតករមែនណាញញោមគឺមេដឹកនាំឃាតករតែមិនខ្លាចបាបមិនខ្មាស់បាបឲ្យស្អីក៏ហ៊ានដែរញញោមអាលួចអាប្លន់អាកាប់អាសម្លាប់អាចោតអាចាប់ធ្វើបាបលក់ទឹកលក់ដីលក់ព្រៃប្រឹក្សាដូច្នេះសូមអបអរសាទរកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស$23ខួបទី33ជ័យយោលទ្ធិប្រជាធិបតេយ្យត្រូវតែរស់ជាអមតៈក្រោមរបបប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដជ័យយោអូចឹងអរគុណញាតិញោមដែលបានអញ្ជើញមកឆ្នាំនេះគឺសប្បាយណាគឺញាតិញោមមកជួបជុំគ្នាច្រើនថ្មសូមសរសើរណាដោយស្មោះអស់ពីបេះដូងប៉ុន្តែស្លាប់ទៅក៏មានភ័ព្វរស់ក៏មានន័យមែនញោមមែនទេអូញោមណានិយាយមិញទៅអញ្ញាយុបតែងាប់អីក៏ងាប់ទៅធ្វើម៉េចឲ្យតបានធ្វើបុណ្យធ្វើបាតកម្មការធ្វើបាតកម្មគឺជាការធ្វើបុណ្យមែនទេញាតិញោមចុះអានេះបក្រាបបាតកម្មជាស្អីវិញអានេះធ្វើបាបមែនទេញាតិញោមមើលឃើញអញ្ចឹងតែមកថៃលោកនេះសិតតពុះអាលោកធ្វើបាបតើធ្វើបាតកម្មហើយយើងមានកាន់កភ្លើងនេះញោមមើលមានកាន់ដុំអិតដុំថ្មនេះមានទេបាតដៃតទេសិតសាទញាតិញោមស្របតាមច្បាប់ជាតិច្បាប់អន្តរជាតិស្របតាមច្បាប់គោលការណ៍ព្រះពុទ្ធសាសនាអញ្ចឹងការធ្វើបាតកម្មយើងកុំខ្លាចមែនទេញាតិញោមចូលរួមទាំងអស់គ្នាមែនទេញាតិញោមក្រោកឈរឡើងទាំងអស់គ្នាមែនទេអូតស៊ូលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមត្រូវតែរស់ជាអមតៈក្នុងប្រទេសកម្ពុជាជ័យយោលទ្ធិប្រជាធិបតេយ្យដោយពួកខ្ញុំនៅតំបន់រ៉ូណាល់វាឆ្ងាយត្រូវត្រឡប់ទៅវិញទៅពេលនេះដូចជាសូមអញ្ជើញតំណាង$23បាទអញ្ជើញទៅគណៈសូមជ័យឡើងខ្លីក្រោយបង្គំប្រពន្ធ
qu'est-ce que c'est aujourd'hui? Et c'est quoi le livre que vous avez dans la main? Ça, c'est les accords de paix de Paris. Écrits en 5 langues. Tous le même droit. Français, anglais, chinois, russe et cambodgien. Tous le même droit. Donc, avant que je profite aujourd'hui, 33e anniversaire des accords de paix de Paris. C'est quoi? C'est pour rendre la paix et la liberté au Cambodge. Je profite de cette place et pour demander directement au président Emmanuel Macron, qui représente la France, un des pays signataires de ces accords, le co-président de cette signature avec Indonésie. Je profite ici en France, je vais vous lire quels sont déjà les pays signataires. Parce qu'on sait accord de paix de Paris, mais qui sont les signataires dedans? Si vous me permettez, je vais les lire. Ce n'est pas moi qui vous dis, mais c'est écrit dedans. Alors, je vais vous parler en français. Alors, page 40 en français, c'est acte final de la conférence de Paris. Je rappelle juste dans ces accords en entier, il y a 4 accords principaux. Acte final de la conférence de Paris, acte pour un règlement politique global du conflit du Cambodge, accord sur l'intégrité, souveraineté, la neutralité du Cambodge, et le 4e, le relèvement et la reconstruction du Cambodge. Ce sont des textes de loi hyper importants pour le Cambodge puisse, après la guerre, se reconstruire. Et ces pays signataires-là ont promis. Ce n'est pas nous qui venons réclamer. Ce n'est pas nous. Ils ont signé pour nous. Et on doit l'utiliser comme arme, mais pas une arme pour faire du sang, mais de manière pacifique. Je vais vous partager ces pays signataires. Alors, les États suivants ont participé à la conférence. Alors, l'Australie, le Brunei Darussalam, le Cambodge, le Canada, la République de Chine, les États-Unis d'Amérique, la République française, la République de l'Inde, la République d'Indonésie, le Japon, la République démocratique populaire Laos, la Malaisie, la République des Philippines, le Royaume-Uni de Grande-Bretagne et d'Irlande du Nord, la République de Singapour, le Royaume de Thaïlande, l'Union des républiques socialistes et la République socialiste du Vietnam. En outre, le mouvement des non-alignés a été représenté par l'État qui en assurait la présidence à chaque session de la conférence. Il s'agissait de Zimbabwe à la première session et de la Yougoslavie à la deuxième session. Je rappelle aussi, les coprésidents de la conférence ont été M. Roland Dumas, ministre des Affaires étrangères de la République française, et M. Ali Alatas, ministre des Affaires étrangères de la République d'Indonésie. Sans compter aussi, il y a l'ONU, l'Organisation des Nations Unies, représentée par le secrétaire général des Nations Unies. Voilà tous ces pays signataires. Alors, après, je ne vais pas me rallonger, j'ai juste vous partager le sens du contenu, ce qu'il y a dans ces accords. Bon, le but principal, c'est quoi ces accords? Mettre fin des guerres géopolitiques, des guerres, comment dire, toutes les guerres qui ont conclu au Cambodge, qui ont concerné tous ces pays concernés que je viens de vous dire. De mettre fin les anciens régimes politiques avant 91, c'est-à-dire la dictature. Et on doit
gouverner le Cambodge de manière démocratique, qui est de constituer une nouvelle constitution. Permet au peuple le pouvoir de décider l'avenir de son pays par des élections libres et équitables, certifiées par ONTA. Est-ce qu'on en a eu? On a eu élections équitables certifiées par ONTA? Oui. Non. Avez-vous une preuve? Bon. De retirer toutes les forces étrangères du pays, de se protéger des violences, de menaces, de violations, de la souveraineté et de son intégrité et l'inviolabilité territoriale. De reconstruire le Cambodge en s'appuyant sur la déclaration, le relèvement, la reconstruction du Cambodge. C'est celui-là qu'on réclame aussi. Je ne vais pas tenir longtemps. Après, c'est ma question. La question, c'est majeure. Le peuple khmer a-t-il joui de son indépendance actuellement? Les droits de l'homme sont-ils respectés pour tous? Pourquoi nos compatriotes vivant dans le pays se font-ils emprisonner pour avoir exprimé leur inquiétude sur l'avenir du pays, de son indépendance, de sa souveraineté, pour avoir enseigné les lois à la population, pour avoir protégé l'environnement, pour avoir s'inquiété de l'ingérence politique et économique du pays voisin, pour ne pas avoir la même opinion publique ou la liberté de presse? Alors, le peuple khmer, nous, est un facteur majeur dans le succès des applications de ces lois. Il faut que les Cambodgiens dans le monde revendiquent pleinement l'application de ces accords auprès de la Cour internationale de justice et à l'Organisation des Nations Unies. Merci beaucoup.ទីមួយដែលខ្ញុំចង់បានជាពិសេសផ្ញើទៅដល់លោកហ៊ុនសែននេះគឺគួរសមទីចាស់ថាលោកហ៊ុនសែនគាត់រាប់ហើយចាំទេចាថ្ងៃនេះធ្វើថ្លៃស្នូលបន្តិចថាសូមឲ្យស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាគោរពនៅកិច្ចព្រមព្រៀងនៃទីក្រុងប៉ារីស23ដុល្លារ1991ដោះលែងរាល់តាក់ទោសមនសិការតាមពិតបើយើងប្រាប់ថាជាអ្នកទោសអត់ត្រូវទេថាអ្វីដែលហ៊ុនសែនបានចោទជាពិសេសអ្នកទោសដែលបញ្ចេញមតិតាក់ទងនឹងរឿង CLV លោកហ៊ុនសែនបាននិយាយថាបានបកចេញហើយពី CLV ហ្នឹងអញ្ចឹងសូមដោះលែងពួកគាត់ដែលបានបញ្ចេញមតិតាក់ទងនឹងរឿង CLV ហើយអ្វីដែលខ្ញុំទទូចមួយទៀតទៅម្ចាស់អត្តលេខីទាំង18ប្រទេសក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរសូមឲ្យជួយដល់ប្រជាពលរដ្ឋខ្មែរក៏ដូចប្រទេសកម្ពុជាខ្ញុំដែរចាសម្រាប់ខ្ញុំសូមចូលរួមបញ្ចេញមតិប៉ុណ្ណឹងទេដោយសារថ្ងៃនេះខ្ញុំបានរៀនសូត្របងប្អូនបានបញ្ចេញមតិរួចហើយចាអរគុណច្រើនជ័យប្រទេសកម្ពុជា Monsieur Peng Vano pour l'association 23 octobre 1991. សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពបងប្អូនរួមជាតិដែលជួយមកពីគ្រប់ទិសទីនៅប្រទេសអឺរ៉ុបដែលជាតិទឹកលើស្រីជាដើមហើយនឹងទៅខែធំនៅប្រទេសបារាំងសូមគោរពលោកប្រធានសភារដ្ឋាភិបាលនិងលោកនាយករដ្ឋមន្ត្រីសូមរាជលងដែលមានវត្តមាននៅជាមួយយើងខ្ញុំមកពេលនេះខ្ញុំជាវាគ្មិនខុសគេខ្ញុំស្ដាប់វាគ្មិនមុនខ្ញុំគិតតែពីនិយាយពីថ្ងៃពិសិលហើយថ្ងៃនេះរឿងថ្ងៃស្អែកអាចនិយាយសោះអត់ព្រមដោះស្រាយគិតតែចោតជាបញ្ហាម្នាក់ឡើងមកលើកបញ្ហាអត់មានដោះស្រាយខ្ញុំសូមស្នើដោះស្រាយជាក់ស្ដែងទី1សូមអញ្ជើញលោកប្រធានសភារដ្ឋាភិបាលនិងលោកស្រីជំទាវសូមរាជលងរួមគ្នាបង្កើតរដ្ឋាភិបាលនាទីមួយជាបន្ទាន់ខ្ញុំចូលរួមដើម្បីដេញគេយើងស្អីវាវងអស់ចិត្តនឹងវាអត់ចេញទេតើយើងរួមកម្លាំងគ្នាជាកម្លាំងនយោបាយពិតប្រាកដខ្ញុំសូមពីដោយទទូចលោកប្រធានសភារដ្ឋាភិបាលមកទីនេះខ្ញុំសូមរួមប្រមូលគ្នាធ្វើរដ្ឋាភិបាលនាទីជាបន្ទាន់ខ្ញុំចូលរួមដើម្បីគេបើចិត្តសរសៃគេជេររាល់ឆ្នាំអត់ចេញទេវងយ៉ាងណាក៏វាចេញដែរមានរយច្បាប់សូមអរគុណបងប្អូនរួមជាតិជាទីគោរពស្នេហាថ្ងៃនេះជាថ្ងៃសៅរ៍ទី26ខែតុលាឆ្នាំ2024យើងជាអ្នកបានដាក់សហជាតិគ្រប់និន្នាការនយោបាយទាំងអស់បានមកជួបជុំគ្នានៅទីលានផ្លាតបាស្ទី
ដើម្បីសម្ដែងបាតុកម្មប្រឆាំងនឹងគម្រោងត្រីកោណ CLV ដែលពួកបនអាយ៉ងភ្នំពេញបានប្រកល់ខេត្តទាំង4គឺខេត្តកោះចេះស្ទឹងត្រែងរតនគិរីបុរគិរីទៅឲ្យយួនត្រួតត្រាជាបឋមនេះក្នុងនាមបាតុករទាំងអស់ខ្ញុំសូមប្រកាសពួកយើងទាំងអស់គ្នាជាសហគមន៍ខ្មែរនៅប្រទេសបារាំងនៅអឺរ៉ុបទាំងអស់សូមឲ្យលោកគម្រោងអភិវឌ្ឍ CLV ចោលជាបន្តទៅជាស្ថាពរពីព្រោះយើងខ្ញុំយល់ឃើញថាតាមរយៈគម្រោងនេះប្រទេសវៀតណាមមានប្រៀបជាងយើងឆ្ងាយណាស់ដោយគេមានប្រជាពលរដ្ឋគេច្រើនជាងយើងសេដ្ឋកិច្ចគេខ្លាំងជាងយើងកម្លាំងយោធាគេខ្លាំងជាងយើងនិងជាពិសេសប្រវត្តិសាស្ត្រជាក់ស្ដែងប្រទេសវៀតណាមធ្លាប់បានលេបត្របាក់យកទឹកដីកម្ពុជាក្រោមរួចមកហើយយើងមិនអាចប្រៀបប្រដូចគម្រោងនេះទៅនឹងសភាពជាក់ស្ដែងនៅសហគមន៍អឺរ៉ុបបានឡើយពីព្រោះនៅសហគមន៍អឺរ៉ុបគេមានការឈ្លានពានទឹកដីប្រទេសជិតខាងហើយគេគោរពបូរណភាពទឹកដីគ្នាទៅវិញទៅមកបានល្អឥតខ្ចោះមិនតែប៉ុណ្ណោះយើងខ្ញុំយល់ឃើញថាគម្រោងអភិវឌ្ឍ CLV នេះគឺប្រៀបបីដូចជាយើងប្រគល់ខេត្តទាំង4គឺខេត្តកោះចេះស្ទឹងត្រែងរតនគិរីបុរគិរីទៅឲ្យយួនលេបត្របាក់ដោយសងច្បាប់ជាទីបំផុតយួនគេមានធនធានមនុស្សហេរញ្ញវត្ថុនិងយោធាច្រើនជាងយើងរាប់សិបដងគេអាចបញ្ជូនគេមកតាមទីទៅឋានតពូជកូនចៅនៅលើទឹកដីយើងហើយបើមើលទៅស្ថានភាពសពថ្ងៃនេះប្រទេសកម្ពុជាយើងពុំមានលទ្ធភាពនិងសមត្ថភាពស្មើត្រឹមតែមួយចំណុចតូចរបស់យួនផងទេថ្ងៃនេះយើងប្រគល់ខេត្ត4ចុះថ្ងៃក្រោយប្រគល់ខេត្ត5ទៀតហើយនៅទីបំផុតប្រទេសកម្ពុជាយើងតែមូលនឹងត្រូវយួនលេបត្របាក់ផុតពូជពីពិភពលោកតែមូលតែម្ដងដោយសារតែពូជសាសយួនបានចាស់ឬកាន់តែជ្រើទៅលើទឹកដីយើងដូច្នេះយើងខ្ញុំសូមធ្វើស្ដីពីនេះចំពោះខ្មែរចំណាក់ស្រុកក្នុងភពលោកទាំងមូលគេតាក្រោកឡើងបីដូចជាលោកតែម្នាក់ប្រឆាំងយ៉ាងដាច់អហង្ការចំពោះគម្រោងដ៏មហាគ្រោះថ្នាក់នឹងបណ្ដាលឲ្យវិនាសបាត់បង់ទឹកដីជាគេដំណើរដូនតាយើងទៅពុយសាសយើងយ៉ាងទៀតយើងខ្ញុំជាបាតកោទាំងអស់សូមប្រកាសថាគម្រោង CLV នេះជាគម្រោងមួយដែលផ្ទុយនៅរដ្ឋច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រជាជាតិកម្ពុជាត្រង់ប្រការ3បានចែងយ៉ាងច្បាស់ថាប្រជាជាតិកម្ពុជាជារដ្ឋមិនអាចបំបាយបានរីឯលក្ខណៈនយោបាយវិញគ្រប់អ្នកកាន់អំណាចសពថ្ងៃពុំមែនជារដ្ឋាភិបាលស្របច្បាប់របស់ប្រទេសកម្ពុជាឡើយអាស្រ័យទៅលើកត្តាដូចតទៅនេះ1ភាពមិនប្រក្រតីការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2023កន្លងទៅនេះពុំមានលក្ខណៈសេរីនិងយុត្តិធម៌ទេនឹងពោពេញដោយភាពមិនប្រក្រតីនឹងការកេងបន្លំជាច្រើនប្រការដូចជាមានគណៈបកប្រឆាំងទុតប្រកបអត់បានចូលរួមមានការគំរាមកំហែងគ្រូភាពដូចជាភាសាការបិទទ្វារការិយាល័យរាប់សិបឆ្នោតជាដើមដូច្នេះរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតនេះពុំអាចយកឆ្កាបានឡើយពីអធិបតេយ្យភាពនៃរដ្ឋាភិបាលសប្តាហ៍យោងតាមប្រការ119ថ្មីនៃដោយសង្ខេបថានាយករដ្ឋមន្ត្រីថ្មីត្រូវបានទទួលការបោះឆ្នោតទុកចិត្តពីសភាថ្មីជាបឋមសិនទើបព្រះមហាក្សត្រទ្រង់តែងតាំងដោយព្រះរាជក្រឹត្យតាមការជាក់ស្ដែងដោយយើងអស់គ្នាដឹងរួចហើយរដ្ឋាភិបាលថ្មីនេះត្រូវបានព្រះមហាក្សត្រតែងតាំងមុនពេលដែលសភាថ្មីបានកើតចេញជួបរៀងច្បាប់ស្រឡែកដូច្នេះរដ្ឋាភិបាលដែលកើតចេញមិនស្របច្បាប់រដ្ឋធម្មនុញ្ញនេះមិនអាចយកធ្វើការបានឡើយអាស្រ័យហេតុនេះយើងខ្ញុំជាបាតកោទាំងអស់សូមពៀងចំពោះសហគមន៍អន្តរជាតិជាទូទៅនិងចំពោះលោកអេម៉ានូអែល ម៉ាក្រុងប្រធានាធិបតីសាធារណរដ្ឋបារាំងនិងលោកជូកូវីដូដូប្រធានាធិបតីនៃប្រទេសឥណ្ឌូនេស៊ីដែលជាសហប្រធានសន្និសីទអន្តរជាតិក្រុងប៉ារីសថ្ងៃ23ដុល្លារ1991សូមជួយជំរុញឲ្យមានការប្រជុំសន្និសីទអន្តរជាតិជាថ្មីម្ដងទៀតជាបន្តបំផុតដើម្បីស្វែងរកដំណោះស្រាយជាសហព័ន្ធចំពោះសោកនាដកម្មដ៏រ៉ាំរ៉ៃវិជានៃខ្មែរដល់ផងនេះនិងដើម្បីធ្វើការផ្ដន់ទាទោសជាគំរូចំពោះប្រទេសខាងទីខៃកិច្ចព្រមព្រៀងអន្តរជាតិទាំងឡាយប្រទេសគឺប្រទេសជួននៅប្រទេសចិនបានរំលោភលើកិច្ចព្រមព្រៀងនេះនៅក្នុងឱកាសនេះខ្ញុំសូមបាតកោទាំងអស់ធ្ងន់ទោសយ៉ាងដាច់អាការចំពោះល្បីកលវេទីនិយមក៏ដល់ខ្វះវិរពតរបស់យួនចិននេះនៅលើគ្រឹះបច្ចុប្បន្ននេះសូមអរគុណបងប្អូនបានរួមចូលស្ដាប់ខ្ញុំសូមស្នាមដល់ទៀតសូមលោកប្រធានសមរណស៊ីនិងលោកជំទាវនៃការប្រៅនៅប្រកាសរដ្ឋាភិបាលបានក្រៅប្រទេសជាផ្ទាល់ប្រដល់ពេលហើយជប់វិភាគទៅជប់និយាយពីថ្ងៃម្សិលជប់និយាយថ្ងៃនេះនិយាយថ្ងៃស្អែកឲ្យដោះស្រាយរត់មកស្គាល់បាយតពេលវេលាសូមអរគុណ Merci. Le groupe de Lyon. Les Lyonnais. Pour les peurs. Non, c'est pas fait.
Pour les peu? Non, non. Est-ce qu'il y a des Lyonnais ici encore? Ah, mais tranquille. Ouais. Ok. Est-ce qu'il reste quelqu'un de Clermont-Ferrand? Clermont-Ferrand. Mindamnan Clermont-Ferrand. Hein? C'est vous? Aymana Tchandji? Ok. Aujourd'hui, vous êtes venu à la manifestation. Oui, je viens pour la manifestation. Comme nous avons que sommes en Raphabiba, nous sommes Panya, Saint đôi chia Panya, CLV, some dog luôn trên CLV. Thấy xong rồi Raphabiba nó group sầm đôi bàn nó, đo sai Panya, đây thlý Panya, Nika Plon, vô test bay trong nữa. Nơi trong miền Panya chở nó để đo sai này. Đo sai trong on đang hội thái. Nhóm xong sna ôi đo sai tha ôi giờ tụi nó nó miền sức bọt nào đôi kẻ đôi ai đôi đã được không thể đại với dân chỉ mai nhưng xong sức bọt nào xong phần nàoคุณ Alors nous allons accueillir maintenant Madame Lexa Hassan du mouvement Romdo. Vas-y. Bonjour mes chers amis. Je suis Lexa Hassan. Je me souviens en de l'année dernière. Nous nous sommes rencontrés ici, au même endroit. Au centre de notre discussion se trouvait le nouveau gouvernement. Que faut-il attendre d'eux? Devrions-nous leur donner une chance? Aujourd'hui, un an plus tard, il est temps d'évaluer ce qu'ils ont fait. Qu'est-ce que cela signifie pour la population à l'intérieur du pays? Je dois admettre que je suis déçu, que je suis même triste. Triste n'ont pas saisi la chance d'ouvrir un nouveau chapitre de l'histoire de notre pays d'origine. J'avais espéré plus de démocratie, plus de liberté d'expression. Les premiers pas vers l'état de droit dans le pays. Que faire maintenant? Bien sûr, la communauté internationale doit agir, imposer les sanctions en supprimant les visas et en gelant les avoirs des membres du régime Honmanet et leurs familles. Et nous, ici en France, et la population dans notre pays d'origine, dois-je m'engager dans le parti d'opposition? Doit-on s'engager dans les partis d'opposition? Certains d'entre vous ici pensent que ce serait la bonne voie. Mes excuses, je pense que vous avez tort. Mes excuses, le système au Cambodge est autocratique. Il me mente. Il manipule les élections. Il n'y a certainement pas de place pour les activités dans le parti d'opposition. Notre projet doit être plus fondamental. Nous devons nous concentrer sur la base
En anglais, on dit grassroots. Nous devons nous engager dans un mouvement, même dans plusieurs mouvements, dans des mouvements qui se complètent. Nous avons donc pris il y a 3 ans de la décision de créer un mouvement. Le mouvement Romdoul. En France, dans d'autres pays, mais surtout au Cambodge. Romdoul est un mouvement pour ne pas faire de bruit. C'est un mouvement pour rassembler les gens, des voisins, des amis, un mouvement pour échanger, pour écouter, pour apprendre ensemble. Ici en France, le but de Romdoul est de collecter des informations, d'échanger entre personnes partagent les mêmes idées, de chercher des mesures pratiques pour contribuer aux luttes des gens dans notre pays d'origine, de s'ouvrir la jeune génération née en France, de s'ouvrir à la société civile française, aux diasporas d'autres pays, aux ONG, aux médias, au grand public. Les pays signataires des accords de paix de Paris ont besoin de la pression qui vient de la population. Seulement avec ces pressions, ils vont réexaminer les accords de Paris pour créer un vrai espace démocratique dans notre pays d'origine. Tous les partis d'opposition doivent être autorisés à participer librement aux élections. Qu'est-ce que cela signifie pour le Cambodge? Dans notre pays d'origine, il est nécessaire que les gens sur le terrain se rassemblent, sans structure hiérarchique. Des gens locaux qui sont conscients de la répression et de la corruption. Les gens locaux doivent échanger entre eux. Ils doivent se soutenir. Ils doivent discuter de moyens d'action. Ils doivent discuter de comment lutter. Comment lutter pour mettre fin à la conscience de terre sur la période de 99 ans. Solidarité, désobéissance civile. Montrer aux élites de notre pays d'origine qui sont aussi des êtres humains. Des êtres humains qui veulent vivre dans la dignité. Des êtres humains qui travaillent ensemble, se battent ensemble. Montrer au gouvernement que la population n'est plus avec eux. Les élections manipulées
ont donné une image déformante. La population ne veut plus de ces personnes corrompues au pouvoir. Ces personnes corrompues qui n'ont que deux objectifs. Premièrement, se remplir les poches. Deuxièmement, rester au pouvoir. Rester au pouvoir en utilisant tous les moyens répressifs possibles. N'oublions pas, le Cambodge a aussi le droit d'être un pays démocratique, avec le respect des droits humains, un pays où les femmes ont des membres à part entière de la société. J'ai le rêve d'être fière un jour quand je parlerai de mon pays d'origine. Nous avons aussi le droit que le Cambodge serait une vraie démocratie. Bravo! Luttons ensemble pour ce projet. Bravo pour le Cambodge! Allez, on continue! ខ្ញុំសូមប្រកាសបងប្អូនដែលនៅខាងមូលូសហើយនឹងអ្នកនៅស្វីសសូមអញ្ជើញទៅខាងក្រោយដើម្បីថតរូបជាអនុស្សាវរីយ៍បាទព្រោះយើងនៅសល់តែប្រហែលនាទីទៀតទេឡើងឡានក្រុងហើយបាទសូមអរគុណ Mais c'est pas fini. Qui? Attends, Madame Sokimo. Madame Sokimo. Madame Sokim. ខ្ញុំមិនសុខចិត្តខ្ញុំមិនសុខចិត្តខ្ញុំមិនសុខចិត្តនឹងត្រកូលហ៊ុនសែនដែលតពីកូនមកពីឪផងកូនហើយអត់មានគោរពនេះតែបន្តិចសោះហើយហ៊ុនសែនថាគាត់ដកអា CNP ហើយនេះគាត់ដកហ្នឹងគឺគាត់ដកតាមមាត់គាត់ទេហើយហ៊ុនម៉ាណែតនិយាយឡើងថាគាត់ផោរះលុកខ្សែណាមកលោះឲ្យរះជឿគាត់យ៉ាងម៉េចខ្ញុំចង់ជឿគាត់ដែរប៉ុន្តែខ្ញុំជឿវាមិនកើតណាដូច្នេះខ្ញុំយល់ថាហ៊ុនម៉ាណែតហ៊ុនសែនគឺមើលងាយរះណាដូច្នេះខ្ញុំមិនសុខចិត្តណាហើយឥឡូវខ្ញុំសូមនិយាយឲ្យត្រង់ទៅចុះនៅស្រុកខ្មែរគេនិយាយប៉ះជួនគឺអត់កើតទេណានិយាយពីស្អីនិយាយកើតប៉ុន្តែនិយាយប៉ះជួនអត់កើតទេដូច្នេះតើអ្នកណាបញ្ជាហ៊ុនសែនអ្នកណាបញ្ជាហ៊ុនម៉ាណែតហើយដូច្នេះជួននៅតែក្រោយខ្នងរហូតដូច្នេះយើងចង់ធ្វើអីណាយើងចេះតែថាខ្មែរហើយខ្មែរឆ្លោះគ្នាខ្មែរហើយខ្មែរមិនមែនខ្មែរហើយខ្មែរឆ្លោះគ្នាទេដើម្បីធ្វើឲ្យឈ្នះយើងต้องប្រាប់អន្តរជាតិឲ្យច្បាស់ថាអ្វីដែលហ៊ុនសែនហ៊ុនម៉ាណែតធ្វើហ្នឹងនឹងអង្គុយខ្នងហ្នឹងគឺជួនអ្នកបញ្ជាណាដូច្នេះបើសិនណាតែយើងមិនប្រាប់ថាជួនអ្នកបញ្ជាអន្តរជាតិគេនៅតែយល់ថាយើងនៅជាខ្មែរហើយខ្មែរទេឥឡូវយើងនិយាយឲ្យច្បាស់ទៅខ្ញុំនិយាយឲ្យច្បាស់ទៅថាគឺជួនអ្នកពីក្រោយខ្នងណាដូច្នេះតាំងពីប៉ុលពតក៏យួនទៅនៅក្រោយខ្នងដែរណាខ្ញុំយល់ថាសម័យប៉ុលពតហ្នឹងឥឡូវហ្នឹងសម័យនេះខ្លាំងជាងសម័យប៉ុលពតទៅទៀតសម័យប៉ុលពតណាគឺសម្រាប់ខ្មែរស្លាប់ហ្មងសប្តាហ៍នេះមិនមែនខ្មែររស់ដូចជាស្លាប់អញ្ចឹងអត់មានអាហារពេផងហើយហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងគឺតែពីទឹកចែកលុយអន្តរជាតិណាហើយគាត់ធ្វើបាបរាជខ្មែរដូច្នេះខ្ញុំមិនសុខចិត្តណាខ្ញុំ
nơi sọc mai nè mai ở thiên địa gì thế nơi sọc khẽ nè khác có ở thiên địa gì đây vì cuối con sai con mà đấy nơi cầm riêng ôm ôn kia ăn ai kia địa gì thế hay không nhưng mà ruột nó bọt thế bà răng để dịp lên thế bà miếng bà kiếm nó tay hái nhưng đây đi 50 ឆ្នាំហើយបេះដូងខ្ញុំនៅតែជាខ្មែរណាពេលដែលខ្ញុំនិយាយដល់រឿងខ្មែរខ្ញុំស្លក់ទឹកភ្នែកណាដូច្នេះយើងត្រូវតែរួមគ្នាហើយយើងត្រូវតែរួមគ្នាហើយយើងវាយឲ្យចំទៅវាយយួនហ្នឹងវាយយួនតើសុខចិត្តឬមិនសុខចិត្តតើខ្ញុំនិយាយហ្នឹងសុខចិត្តជ័យយោជ័យយោអរគុណច្រើនមីងគាត់ខំមកពីឆ្ងាយគាត់ខាច់